លេខគ្នា110ទំព័រ209មនាលភិក្ខុទាំងឡាយដូចជាបរោះខ្ចីបំណុលគេយកមកប្រកបការងារការងារទាំងនោះរបស់បរោះនោះក៏សម្រេចបរោះនោះដោះថ្លៃបំណុលចាស់រួចហើយក៏សល់ទ្រព្យចំណេញទុកបំរុងចិញ្ចឹមប្រពន្ធកូនតទៅបុរសនោះមានសេចក្តីត្រេះរិះយ៉ាងនេះថា កាលមុនអាត្មាអញខ្ចីបំណុលគេ យកមកប្រកបការងារការងារទាំងនោះរបស់អាត្មាអញនោះក៏បានសម្រេចហើយ អាត្មាអញនោះដោះថ្លៃបំណុលចាស់រួចហើយ អាត្មាអញក៏សល់ទ្រព្យបំណុលទុកបំរុងចិញ្ចឹមប្រពន្ធកូនតទៅបុរសនោះកបីបាននៅសេចក្តីរីករាយដល់នៅសេចក្តីសោមនស្សព្រោះរួចចាកបំណុលនោះជាហេតុយ៉ាងណាមិញមនាលភិក្ខុទាំងឡាយដូចជាបុរសមានអាពាធដល់នៅទុកឈឺខ្លាំងមិនឃ្លានបាយមិនមានកម្លាំងក្នុងកាយក្នុងសម័យខាងក្រោយតមកបុរសនោះក៏ស្បើយចាកអាពាធនោះឃ្លានបាយមានកម្លាំងកាយឡើងវិញបុរសនោះមានសេចក្តីត្រេះរិះយ៉ាងនេះថា កាលមុនអាត្មាអញទំព័រ210មានអាពាធដល់នៅសេចក្តីទុកឈឺខ្លាំងមិនឃ្លានបាយមិនមានកម្លាំងកាយសោះឥឡូវនេះអាត្មាអញនោះស្បើយចាកអាពាធនោះឃ្លានបាយមានកម្លាំងកាយឡើងវិញហើយបុរសនោះបាននៅសេចក្តីរីករាយដល់នៅសោមនស្សព្រោះស្បែកចាកអាពាធនោះជាហេតុយ៉ាងណាមិញមនាលភិក្ខុទាំងឡាយដូចជាបរោះជាប់ក្នុងផ្ទះឃុំឃាំងក្នុងសម័យខាងក្រោយតមកបុរសនោះក៏រួចអំពីផ្ទះឃុំឃាំងដោយសួស្តីឥតមានភ័យទាំងសេចក្តីវិនាសដាច់ខាតភោគៈតិចតួចរបស់បុរសនោះក៏មិនមានឡើយបុរសនោះមានសេចក្តីត្រេះរិះយ៉ាងនេះថា កាលមុនអាត្មាអញជាប់ក្នុងផ្ទះឃុំឃាំងឥឡូវនេះអាត្មាអញរួចពីផ្ទះឃុំឃាំងដោយសួស្តីឥតមានភ័យទាំងសេចក្តីវិនាសដាច់ខាតភោគៈតិចតួចរបស់អាត្មាអញមិនមានឡើយបុរសនោះបាននៅសេចក្តីរីករាយដល់នៅសេចក្តីសោមនស្សព្រោះរួចអំពីផ្ទះឃុំឃាំងនោះជាហេតុយ៉ាងណាមិញមនាលភិក្ខុទាំងឡាយដូចជាបរោះខ្ញុំគេ មិនមានអំណាចគឺធ្វើអ្វីមិនបានតាមកប់ចិត្តរបស់ខ្លួន អាស្រ័យនៅក្នុងអំណាចរបស់ជនដទៃគឺប្រព្រឹត្តទៅ តាមសេចក្តីពេញចិត្តរបស់ជនដទៃចង់ទៅទីណា មិនបានតាមទំនើងចិត្តឡើយ ក្នុងសម័យខាងក្រោយតមកបុរសនោះរួចចាកភាពជាខ្ញុំគេនោះ មានអំណាចដោយខ្លួនឯងមិនអាស្រ័យនៅក្នុងអំណាចរបស់ជនដទៃទំព័រ211ទៅជាអ្នកជា ចង់ទៅទីណាតាមទំនើងចិត្តចង់ទៅទីណា តាមទំនើងចិត្តរបស់ខ្លួនបានបុរសនោះមានសេចក្តីត្រេះរិះយ៉ាងនេះថា កាលពីមុនអាត្មាអញជាខ្ញុំគេ មិនមានអំណាចដោយខ្លួនឯងអាស្រ័យនៅក្នុងអំណាចរបស់ជនដទៃចង់ទៅទីណា មិនបានតាមទំនើងចិត្តរបស់ខ្លួនឡើយឥឡូវនេះអាត្មាអញនោះរួចចាកភាពជាខ្ញុំគេនោះហើយ មានអំណាចដោយខ្លួនឯងមិនអាស្រ័យនៅក្នុងអំណាចរបស់ជនដទៃបានជាអ្នកជា ចង់ទៅទីណាតាមទំនើងចិត្តរបស់ខ្លួនបានបុរសនោះបាននៅសេចក្តីរីករាយដល់នៅសេចក្តីសោមនស្សព្រោះរួចចាកភាពជាខ្ញុំគេនោះជាហេតុយ៉ាងណាមិញមនាលភិក្ខុទាំងឡាយដូចជាបរោះមានទ្រព្យមានភោគៈសម្បត្តិដើរទៅកាន់ផ្លូវឆ្ងាយដាច់ស្រយាលសម័យខាងក្រោយតមកបរោះនោះឆ្លងផុតអំពីផ្លូវឆ្ងាយដាច់ស្រយាលនោះដោយសួស្តីឥតមានភ័យទាំងសេចក្តីវិនាសដាច់ខាតភោគៈសម្បត្តិតិចតួចរបស់បរោះនោះក៏មិនមានឡើយបុរសនោះមានសេចក្តីត្រេះរិះយ៉ាងនេះថា កាលពីមុនអាត្មាអញមានទ្រព្យមានភោគៈសម្បត្តិដើរទៅកាន់ផ្លូវឆ្ងាយដាច់ស្រយាលឥឡូវនេះអាត្មាអញឆ្លងផុតអំពីផ្លូវឆ្ងាយដាច់ស្រយាលនោះដោយសួស្តីឥតមានភ័យទំព័រ212ហើយទាំងការដាច់ខាតភោគៈសម្បត្តិតិចតួចហើយទាំងការដាច់ខាត ហើយទាំងការដាច់ខាតភោគៈសម្បត្តិតិចតួចរបស់អាត្មាអញក៏មិនមានឡើយបុរសនោះបាននៅសេចក្តីរីករាយដល់នៅសេចក្តីសោមនស្ស ព្រោះដល់នៅទីក្សេមក្សាន្តនោះជាហេតុយ៉ាងណាមិញមនាលភិក្ខុទាំងឡាយភិក្ខុពិចារណាឃើញនៅនិវរណៈទាំង5ប្រការនោះ មាននៅក្នុងខ្លួន ដែលខ្លួនមិនទាន់លះបង់ហើយថាទុកដូចជាបំណុលដូចជារោគដូចជាផ្ទះឃុំឃាំងដូចភាពជាខ្ញុំគេ ដូចជាផ្លូវឆ្ងាយដាច់ស្រយាលយ៉ាងនោះយ៉ាងនោះដែរមនាលភិក្ខុទាំងឡាយមួយទៀតភិក្ខុពិចារណាឃើញនៅនិវរណៈទាំង5ប្រការនេះ មាននៅក្នុងខ្លួន ដែលលះបង់បានហើយថាទុកដូចជាភាពនៃបរោះដែលរួចចាកបំណុលដូចជាបរោះមិនមានរោគដូចជាបរោះរួចអំពីផ្ទះឃុំឃាំងដូចជាបរោះរួចជាអ្នកជា ដូចជាបរោះដល់នៅទីក្សេមក្សាន្តយ៉ាងនោះយ៉ាងនោះដែរ។